ដល់កនេះអូទៅលេចទឹកអស់ហើយអត់ទៅដល់អីមិនដឹងភ័យចង់មកមិនធន់ចាំបញ្ញាតោះឡូភ័យអាទឹកទឹកបុកកន្លែងក្លាដល់លឹងលឹងតាមមួយនេះទៀតអូក៏បើផើតពោះឲ្យបងឲ្យធន់តាមកន្លែងណាជួយអូនប្រោះឲ្យផើតពោះលេចអស់ហើយលេចអស់ហើយអ្នកបុកចឹងហើយអារបស់